តែលើពាក្យថា collagen បងអូនប្រកាសជាមានអារម្មណ៍ថាគ្រាន់តែជាផលិតផលមួយក្នុងការជួយរក្សាសម្រស់តែប៉ុណ្ណោះក៏ប៉ុន្តែនេះគ្រាន់តែជាផ្នែកតូចមួយនៃ collagen ប៉ុណ្ណោះ។ Collagen ពិតជាបានជួយដល់រាងកាយយ៉ាងច្រើនមិនថាសុខភាពខាងក្នុងឬក៏ខាងក្រៅទេ។ រៀងរាល់ថ្ងៃ collagen នៅក្នុងសារពាង្គកាយរបស់យើងចាប់ផ្ដើមបាត់បង់ម្ដងតិចម្ដងតិចដោយសារតែវ័យកាន់តែជ្រែការគ្រប់គ្រងមិនបានល្អតាក់ទងជាមួយរបបអាហារភាពតានតឹងការជក់បារីឬក៏ការញ៉ាំជាមួយនឹងគ្រឿងកំប៉ុងដែលមានជាតិស្ករជាដើមសូម្បីតែកត្តាសុខភាពក៏ដូចជាការប្រែប្រួលប្រព័ន្ធភាពស៊ាំក៏ប៉ះពាល់ទៅដល់ការបាត់បង់ collagen ដែរមិនថាបុរសឬក៏នារីទេការបំពេញ collagen ឲ្យរាងកាយគឺជារឿងមួយដែលសំខាន់ខ្លាំងមែនទែនកាលណាដែលរាងកាយរបស់គាត់បាត់បង់ collagen ណាធ្វើឲ្យសម្រស់ចាស់ជាងវ័យកើតមាននៅបញ្ហាជ្រីជ្រួញនៅលើស្បែកឈឺសន្លាក់ខ្សោយឆ្អឹងជាដើមដោយសារតែមានកត្តារាំងស្ទះជាច្រើនដែលផ្ដល់ផលរំខានដល់ដំណើរការនៃការផលិត collagen ពីធម្មជាតិរបស់មនុស្សទើបធ្វើឲ្យអ្នកវិទ្យាសាស្ត្របង្កើតឲ្យមាននៅផលិតផល collagen ដើម្បីថែរក្សាសម្រស់និងសុខភាពដូច្នេះហើយទើបបានជាមានការបង្កើតឲ្យមាន collagen Yesica Tripeptide នេះឡើងដើម្បីជាផ្នែកមួយជួយដល់សម្រស់និងសុខភាពឲ្យដំណើរការទៅយ៉ាងរលូនដែល Yesica collagen នេះជាប្រភេទ collagen Tripeptide ដែលមាន amino acid រហូតដល់3មានលក្ខណៈស្រដៀងទៅនឹង collagen ធម្មជាតិរបស់មនុស្សមានកម្រិត mg ខ្ពស់ខ្លាំងរហូតដល់48,000 mg ដែលមានអត្ថិភាពក្នុងការជួយដល់សុខភាពនិងសម្រស់បានខ្ពស់ខ្លាំងមែនទែនការញ៉ាំជាមួយនឹង collagen Yesica Tripeptide ត្រឹមតែមួយប្រអប់ទី1សង្កេតឃើញថាសក់កញ្ចក់ដុះលូតលាស់វិញល្អរឹងមាំមែនទែនបើកញ្ចក់វិញឡើងពណ៌ផ្កាឈូកបាត់នៅបញ្ហាជ្រុះសក់ជួយសម្រួលដល់ការគេងលក់ស្កប់ស្កល់កាត់បន្ថយនៅបញ្ហា stress បើតាក់ទងជាមួយនឹងបញ្ហារោគស្ត្រីវិញជួយរដូវមកទៀងទាត់ល្អសម្រួលការឈឺចាប់កំឡុងពេលមករដូវសម្រាប់អ្នកដែលគាត់មានបញ្ហាមុខមុនស្នាមជាំអាចម៍រុយនៅលើស្បែកក៏បាត់ដូចគ្នាដែរចំណែកស្បែកវិញគឺសមកថ្លាភ្លឺចេញពីខាងក្នុងបែបមានសំណើមសុខភាពល្អតែម្ដង។